Ủa, thằng răng máu, chi máu, chột máu. Ôi, một bộ này mình nè. Ôi, tình nộ men tên. Đã một sải bao giờ chẳng máu. Một nè. Play chứ. Bộ môn đó này sẽ small cô này muối á, bữa sinh thì giờ từ phương một xem hiện là ngoan tịt, bữa ta bữa sinh thì giờ mà ăn vào mà té bài này rồi chết em mà. Hay tới bàn giấy bị kêu xóm với nghi tê bộ môn đó này mình đi chơi score xóm mà té tắc phình chong, tắc yếu cho mùi năng tắc mà té ha. Hay bộ môn nghiệm mà mưa small cô bao giờ này cứ small cô này cứ khô lòng pin mong á. Bữa tao mà té giờ đã small cô ăn đượcក្នុង oven ចោលទៅយើងមកលេគ្រឿងផ្សំមានដូចជាខ្ទឹមសទឹកប្រេងខ្យងទឹកម្ទេសទឹកស៊ីអ៊ីវស្ករសជាមួយនឹងម្ទេសហុយរបស់យើងហ្នឹងបងប្អូនទាំងគ្នាបងប្អូនលាយគ្រឿងប្រហែលមុខនឹងចូលគ្នាទៅបន្ទាប់មកទៀតគ្រឿងផ្សំដែលយើងខ្វាតបាននោះគឺប៊ីចេងហើយនេះដែរខ្ញុំយកប៊ីចេងមន់ធំដើម្បីយកមកធ្វើមុខម្ហូបមួយមុខនេះសម្រាប់ប៊ីចេងសញ្ញាមន់ធំមានពីរប្រភេទមានក្របធំនិងក្របតូចចំពោះប៊ីចេងសញ្ញាមន់ធំនេះដែរគឺជាផលិតផលខ្មែរមាន3ចម្រោះមាន35ក្រាម255ក្រាមជាមួយនឹង500ក្រាមហើយទៅប៊ីចេងសញ្ញាមន់ធំនេះដែរផលិតពីវត្ថុធាតុដើមដំឡូងពោតនិងល្ពៅដែលមានកម្រិតភាពសុទ្ធច្រើនជាង99.99%តោះបងប្អូនទាំងនេះបន្ទាប់ទៅពីយើងអាំងរយៈពេល10នាទីមកណាបងប្អូនមើលខ្មុំគោរបស់យើងនេះអាំងវាកលាតចឹងមិនឆ្ងាញ់ហើយយើងដាក់មួយទឹកម្រេចដើម្បីឲ្យវាល្ងន់ចឹងណាអូយបងប្អូនណាខួរទាំងអស់ហ្នឹងណាអូតំណងបងប្អូននោះម្នាក់អូយពេញមកល្អបងប្អូននោះម្នាក់ôi có một tầng rách mùi chi đi mất đã mùi tầng rách chạy bọn này làm sao là ngon á ôi nè cho mà qua màu á ôi nè khô lo mền tan còn một này ha bây giờ nhằm ăn thấy như đã một tầng rách hơi tiết máu rồi chết em ôi vô mình nè giờ bài cọp máu chỉ lộ tắc cha chú em thấy phải ham năng máu thấy đã sạch thầy mà bọn mình nè ham bón bao nhiêu bật chọcសម្រាប់មុខម្ហូបមួយមុខនេះខ្ញុំឲ្យឈ្មោះថាត្រីប្រហើមឆាជូរអែមបន្លែបាយកកមិនថាបាយកកបាយក្តៅទេបងប្អូននេះឲ្យតែមានមួយមុខនេះគឺដឹងតែកោសឆ្នាំងហើយចំពោះគ្រឿងផ្សំដែលយើងត្រូវការនោះគឺត្រីប្រហើមហ្នឹងហើយហើយចំពោះវិធីចម្អិនវិញគឺងាយស្រួលខ្លាំងមែនតើបងប្អូនអាចមើលវីដេអូនេះបានតែមុននឹងយើងយកមកចៀនគឺយើងយកទៅត្រាំទឹកមកស្ទុះសិនណាដើម្បីឲ្យកាត់ជាតិប្រៃនៅក្នុងហ្នឹងបន្ទាប់ទៅពីយើងចៀនត្រីយើងឲ្យកលាតល្អមកគ្រឿងផ្សំបន្ទាប់មានដូចជាខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសជាដំបូងយើងរំលីងខ្ទឹមសយើងឲ្យឡើងឈ្ងុយសិនមកចាំយើងដាក់ជាមួយនឹងទឹកអំពិលទុំបងប្អូនដាក់តាមចំណង់ចំណូលចិត្តទៅសម្រាប់ស្ករវិញគឺខ្ញុំជ្រើសរើសយកស្ករត្នោតខ្មែរយើងសម្រាប់មុខនេះដាក់ទៅគឺត្រូវខ្លាំងមែនតើជាមួយនឹងស្ករត្នោតរបស់ខ្មែរយើងដាក់ទៅឈ្ងុយហ្មងចំពោះប៊ីចេងដែលខ្ញុំយកមកធ្វើមុខថ្ងៃនេះដែរគឺប៊ីចេងសញ្ញាមន់ធំសម្រាប់ប៊ីចេងសញ្ញាមន់ធំមានពីរប្រភេទមានក្របធំនិងក្របតូចនិងមាន3ຂະຫນាតសម្រាប់បងប្អូនជ្រើសរើសមាន35ក្រាម250ក្រាមជាមួយនឹង500ក្រាមចំពោះប៊ីចេងសញ្ញាមន់ធំនេះដែរផលិតពីដំឡូងពោតនិងអំពៅមានកម្រិតភាពសុទ្ធរហូតដល់99.99%ហើយទៅក៏ចង់ប្រាប់បងប្អូនថាប៊ីចេងសញ្ញាមន់ធំនេះគឺជាផលិតផលក្នុងស្រុកឯណាគឺជាផលិតផលរបស់ខ្មែរយើងសម្រាប់ប៊ីចេងសញ្ញាមន់ធំគិតពីសុខុមាលភាពប្រជាជនជាចម្បងឥឡូវនេះមុខម្ហូបរបស់យើងឆ្អិនហើយឥឡូវយើងលើកដាក់ចានមកអោយបងប្អូនគ្នាឈ្ងុយហើយសម្រាប់មុខម្ហូបមុខនេះខ្ញុំឲ្យឈ្មោះថាត្រីប្រហើមបន្លែបាយកកតោះបងប្អូនទាំងគ្នាឥឡូវនេះត្រីប្រហើមរបស់យើងបានឆាជូរអែមហើយបងប្អូនឃើញម្ហូបសាមញ្ញអញ្ចឹងណាប៉ុន្តែអស់បាយអត់ដឹងខ្លួនទេបងប្អូនទាំងគ្នាតោះអូយតំណងថ្ងៃយើងឆារសជាតិរៀងជូរអែមត្រីប្រហើមហើយមុខម្ហូបហ្នឹងបងប្អូនបាយកកក៏ត្រូវបាយក្តៅក៏ត្រូវដែរmà một này không bao nhiêu chứ bà đang luôn thì ôi vô mình nè ôi ngon vậy tới một hôm một nét bộ con cho chặt lại đạp lại nâng từ lại cái thời nè
ôi bộ này mà một ní xa mai nhá nó phần tay rút chết em bay mà snang ở đằng khluôn này yeah chỉ lụa đào chơi chẳng món đào mày tụ chẳng á thời class thì gọi chuyệnនេះហើយលទ្ធផលចូលไปអត់ដេកអត់ពួននេះអូចូលអស់ឡើងឥឡូវបងប្អូនឃើញវីដេអូនេះមកម៉ានកុំភ្លេចជួយ comment ផងណាហើយទៅសម្រាប់វីដេអូថ្ងៃហ្នឹងដែរបាទចាំប្រាប់បងប្អូនថាញ៉ាំអីដូចបងប្អូនបានឃើញអញ្ចឹងថ្ងៃហ្នឹងដែរគឺយើងមកញ៉ាំម្ជូរណាញ៉ាំស្វាយបងប្អូនហ្នឹងនេះហើយស្វាយយើងរកស្វាយណាដែលទូចក្តាប់អញ្ចឹងមកហើយយើងយកមកដំហើយយើងដំហើយយើងខ្លះសេតកកបែបនេះអូដាក់ចូលទៅស៊ុយសឹបមកបងប្អូនហ្នឹងឥឡូវយើងត្រាំស្វាយយើងទុកមកដំសិនទៅយើងមកលាយទឹកប្រហុករបស់យើងសម្រាប់ទឹកប្រហុកនេះគឺងាយទេយើងមានប្រហុកច្រាមអីម៉ត់យើងដាក់ជាមួយស្ករត្នោតជាមួយម្ទេសជាមួយនឹងប៊ីចេងបងប្អូនហ្នឹងសម្រាប់ប៊ីចេងនេះដែរខ្ញុំយកប៊ីចេងសញ្ញាមន់ធំដែលជាផលិតផលខ្មែរចំពោះប៊ីចេងសញ្ញាមន់ធំមាន3ប្រភេទមាន35ក្រាម250ក្រាមជាមួយនឹងទម្ងន់500ក្រាមប៊ីចេងសញ្ញាមន់ធំផលិតពីវត្ថុធាតុដើមដំឡូងពោតនៅអំពៅមានកម្រិតភាពសុទ្ធរហូតដល់ 99.99% ចឹងសម្រាប់បងប្អូនយកទៅធ្វើមុខម្ហូបផ្សេងដូចជាឆាចៀនស្ងោរអីបងប្អូនអាចជ្រើសរើសប៊ីចេងសញ្ញាមន់ធំបានបងប្អូនទាំងគ្នាអរឃើញវីដេអូនេះមកម៉ាណាកុំភ្លេចជួយ comment ផងបងប្អូនមើលទឹកផុករបស់យើងអូយđây kia từng món tiền đây dùng này mà chuyện mà smell swai á giờ món giờ đam ở bên tụ trẻ bọn này bây giờ đã cho một tập học cho nó ở bên cho chuyện như đó mà nè đi bờ ban nhằm từ tám cái này bộ này chứ anh bộ đặc nia ở kênh video này mong mắn có play chơi comment mình lại mùi phòng bộ mà khương về lại đất cho máបងប្អូនណាអរឃើញវីដេអូនេះមកម៉ាណាកុំភ្លេចជួយ comment ផងណាហើយសម្រាប់មុខម្ហូបមួយមុខនេះពិសេសខ្លាំងមែនតើសម្រាប់បងប្អូនជុំគ្នាចុងសប្តាហ៍អីចឹងណាអាចធ្វើមុខម្ហូបមួយមុខនេះបានហើយសម្រាប់មុខម្ហូបមួយមុខនេះមានឈ្មោះថាយេហឺក្លុកគ្រឿងហើយទៅបាននិយាយពីគ្រឿងផ្សំវិញគឺងាយទេប៉ុន្តែមុននឹងយើងយកទៅបំពងយើងត្រូវយកយេហឺយើងទៅលាងទឹកហើយយើងហាលឲ្យស្ងួតសិនណាចាំយើងយកទៅបំពងមុនបំពងខ្ញុំដាក់ម្សៅឆាបន្តិចដើម្បីកុំឲ្យវាផ្ទុះសម្រាប់យេហឺយើងបងប្អូនហ្នឹងនេះពេលដែលយើងហាលឲ្យស្ងួតហើយយើងយកទៅបំពងបែបនេះគឺយើងត្រូវប្រយ័ត្នភ្លើងខ្លាំងមែនតើអត់ដាក់ភ្លើងខ្លាំងពេកទេណាពេលក្តៅខ្លាំងហើយយើងដាក់ភ្លើងមកល្មមមកណាហើយយើងបំពងកោទៅកោមកធ្វើមកកាឡាតល្អហើយគឺបានហើយបន្ទាប់មកយើងលីងខ្ទឹមសមកបងប្អូនស្ដាប់តែសលេងទៅគឺដឹងតែសួយប៉ុណ្ណាឥឡូវយើងដល់វគ្គសំខាន់ហើយយើងមានម្ទេសយើងមានខ្ទឹមដែលយើងបំពងរួចយើងដាក់រ៉ូឌីជាមួយនឹងស្ករសហើយអ្វីដែលខ្វះបាននោះគឺប៊ីចេងហ្នឹងនេះដែរខ្ញុំយកប៊ីចេងសញ្ញាមន់ធំសម្រាប់ប៊ីចេងសញ្ញាមន់ធំមានពីរប្រភេទមានក្របធំនិងក្របតូចនិយាយទៅប៊ីចេងសញ្ញាមន់ធំនេះយើងយកទៅធ្វើមុខម្ហូបអីក៏ឆ្ងាញ់ដែរមិនថាឆាស្ងោរចៀនអីឯដោយសារប៊ីចេងនេះផលិតឡើងពីវត្ថុធាតុដើមដំឡូងពោតនៅអំពៅដែលមានកម្រិតភាពសុទ្ធច្រើនជាង 99.99% ចំពោះប៊ីចេងសញ្ញាមន់ធំមាន3ទំហំមាន35ក្រាម250ក្រាមជាមួយនឹង500ក្រាមតោះបងប្អូនទាំងគ្នាយេហឺក្លុកគ្រឿងរបស់យើងបានកន្លុករួចហើយបងប្អូនមើលអ្នកតំណងមែនតើឥឡូវយើងទៅភ្លក់មើលតើវាស្រួយអត់មកឆ្ងាញ់បងប្អូននេះដាក់មកចាក់ចាយអែលមកនេះមើលស្រួយចាំឆ្ងាញ់អូយបងនេះស្រួយសឹបមកឆ្ងាញ់បងប្អូនហេសម្រាប់មុខនេះតាមមកចាក់ចាក់អែមជើងសូជាមួយទឹកកហូរចាំមកអូណាផាត់នឹងឆ្ងាញ់ណាពងទាកោណាបាទធំចឹងមិនឆ្ងាញ់បងប្អូននេះប
បងប្អូនដឹងអត់ជាទូទៅទឹកស៊ុបគេត្រូវការយកឆ្អឹងមករងាស់ប៉ុន្តែទឹកស៊ុបប្រភេទដូចខ្ញុំនេះមិនបាច់ចាំមានឆ្អឹងមករងាស់ក៏ឆ្ងាញ់មួយយ៉ាងដែរបងប្អូនអរគ្នាហើយនេះជាគ្រឿងផ្សំថ្ងៃនេះដែរគឺខ្ញុំមកធ្វើស៊ុបពងទាកូនចំពោះគ្រឿងធ្វើទឹកស៊ុបវិញយើងមានដូចជាខ្ទឹមសខ្ទឹមក្រហមរំដេងជាមួយនឹងគល់ល្ខេយើងកាត់វាបែបហ្នឹងមកបន្ទាប់មកយើងរំលីងជាមួយនឹងខ្លាញ់របស់យើងដែលកំពុងតែក្តៅហ្នឹងណាបងប្អូនអរគ្នាយើងរំលីងវាឡើងឈ្ងុយមកបន្ទាប់មកចាំយើងចាក់ទឹកក្តៅរបស់យើងចូលបងប្អូនចាក់ទឹកក្តៅក៏បានចាក់ទឹកត្រជាក់ក៏បានដែរសម្រាប់ខ្ញុំចាក់ទឹកក្តៅទៅឆាប់ឲ្យវាពុះអញ្ចឹងណាពេលដែលពុះហើយខ្ញុំផ្សំគ្រឿងដូចជាដុំស៊ុបទឹកត្រីស្ករនិងប៊ីចេងហើយថ្ងៃនេះដែរខ្ញុំយកប៊ីចេងសញ្ញាម៉នធំសម្រាប់ប៊ីចេងសញ្ញាម៉នធំមានពីរប្រភេទមានក្របធំនិងក្របតូចហើយមាន3ទំហំមាន35ក្រាម255ក្រាមជាមួយនឹង500ក្រាមសម្រាប់ប៊ីចេងសញ្ញាម៉នធំផលិតពីវត្ថុធាតុដើមដំឡូងពោតនិងអំពៅដែលមានកម្រិតភាពសុទ្ធច្រើនជាង 99.99% ប៊ីចេងសញ្ញាម៉នធំប្រើប្រាស់ដើម្បីបង្កើនរសជាតិអាហារគ្រប់ប្រភេទឲ្យកាន់តែឆ្ងាញ់អូខេតើបងប្អូនហេបន្ទាប់មកគឺយើងដាក់បន្លែដែលមាននៅក្នុងកញ្ឆេងហ្នឹងមកមានដូចជាតកួនស្ពៃបូកូស្ពៃទឿផ្សិតម្ជុលជាមួយនឹងតឹងអោនិយាយទៅសម្រាប់បន្លែនេះគ្រឿងស៊ុបដាក់មកដឹងតែត្រូវហ្មងបន្ទាប់មកយើងដាក់ពងទារបស់យើងមកជាការស្រេចហើយយើងដាក់ឲ្យពុះទៅបងប្អូននេះរសជាតិតែប៉ុណ្ណេះដាក់មកគឺឈ្ងុយពេញផ្ទះហ្មងបងប្អូននេះតោះបងប្អូនមើលពងទាកូនណាអូយតំណងដាក់មួយទឹកទៅហូរបងប្អូននេះណាបងប្អូនហាណងជើងសូជាមួយទឹកទៅហូរជាមួយអូណាผัดនឹងឆ្ងាញ់ណាឆ្ងាញ់បងប្អូនហ្នឹងសម្រាប់ទឹកស៊ុបពងទាកូនហ្នឹងបើអាចធ្វើតាមវិធីបានរសជាតិអែម